បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរមានពី10កអីឆ្នាំ99បងប្អូនណាបាទសូមបាទតបពោជាមួយឡានយ៉ាងណាម៉ាស៊ីនរបស់វាបាទទស្សនាឲ្យទៅបងប្អូនយើងសាច់ដែកចាំងឯនៅខ្សែញាញ់តែម្ដងបងប្អូននៅស្អាតមែនតើបាទទស្សនាឲ្យទៅក្បាត់ក្រមទៀតនេះដែរខាងក្នុងរបស់វាបងប្អូនណាបាទនៅស្អាតមែនតើហើយខ្សែញាញ់តែម្ដងបងប្អូនយើងបាទនេះដែរកលែងតកង់កាប៊ីនបាទហ្វ្រាំងរបស់វានេះដែរតាប់ឡូបងប្អូនណាបាទតាប់ឡូបាទនៅស្អាតមែនតើឡានយើងនេះបាទជាមួយនឹងកៅអីកាមញ៉ៃដែរបងប្អូនណាបាទពី10កៅអីតបូលវាខ្ចីញ៉ាញ់ដែរខ្ចីញ៉ាញ់បាទដល់ឡាននោះស្អាតមែនទែនបងប្អូនមើលហើយទៅចាំងរបស់វាបាទកង់របស់វាអត់ខ្ចីញ៉ាញ់ដែរតបូលពោះស៊ុបប័រដល់ផ្លាលេខវែងទៅបងប្អូនណាផ្លាលេខវែងពីអសបាទស៊ុបប័រពីអសបងប្អូនយើងបាទស្អាតមែនទែនជាមួយឡានយើងនេះស្អាតច្រើនបងប្អូនណាតែតម្លៃវាក៏ដាក់រៀងចាស់ថ្លៃដែរតម្លៃរបស់វាបាទដាក់រៀងថ្លៃក្រាក់ក្រែលដែរបងប្អូនណាបាទដាក់10000ហើយបងប្អូនបាទឡាននេះបាទឡាយរបស់វា10000ហ្នឹងហើយបងប្អូនទស្សនាឲ្យទៅបាទឲ្យវាកាមញ៉ៃបាទគួយស្រួលមែនតើបាទក្នុងពូកអីរបស់វាបាទពិតជាស្អាតមែនតើបងប្អូនណាបាទស្អាតច្រើនកាប៊ីនបាទសាច់ដែកអីនៅស្អាតតែម្ដងបងប្អូនបាទស្អាតច្រើនស្អាតមែនតើជាមួយនឹងកង់9 Super នេះដែរបងប្អូនបាទសាច់ដែករបស់វាបាទស្អាតមែនតើស្អាតច្រើនបងប្អូនណាបងប្អូនយើងទស្សនាបាទទស្សនាឲ្យទៅយកទៅប្រើតែម្ដងបងប្អូនជាមួយនឹងឡាននេះដែរបាទពី10អីឆ្នាំ99ពណ៌សបកអលឹកនេះដែរបាទទស្សនាឲ្យទៅផ្សេងញ៉ាញ់តែម្ដងបងប្អូនណាបាទឯកសារគ្រប់បងបងពុនបងជាអីមកកំភ្លេតែម្ដងឡានរបស់ប្រើរាល់ថ្ងៃបងប្អូនយើងបងប្អូនយកទៅរត់ទឹកញាទេចរត់តាក់ស៊ីបបជីកម្មបើផ្សេងផ្សេងក៏បានដែរបងប្អូនណាបាទគឺត្រប់ប៉ាន់តែម្ដងជាមួយនឹងឡានយើងពី10អីនេះដែរបាទចេញញ៉ាញ់តែម្ដងបងប្អូនណាមើលទៅគ្មានកន្លែងទាស់ទេបាទគ្រឿងឡានមិនទាស់ទេបងឡានយើងនេះខ្លាចតែទាស់រឿងតម្លៃទេបងបើថារឿងសាច់ឡានគឺអត់មានកន្លែងទាស់ទេបាទឡានស្អាតច្រើនមែនតើបងប្អូនណាបាទចេញញ៉ាញ់តែម្ដងជាមួយនឹងឡានយើងនេះដែរបាទទស្សនាឲ្យទៅអត់មានទាស់មានពុកទេបងប្អូនណាបាទនៅខ្ចីតែម្ដងអត់មានពុកទេបាទទស្សនាទៅនៅឡាននេះពុកមិនតិចបាទពុកតែមិនតិចទេបាទឡាននៅស្អាតច្រើនមែនតើបងប្អូនចង់បានអាចសាកសួរព័ត៌មានឬក៏អាចខំលើកខ្ញុំតល់បានថ្ងៃលេងនៅចំណងជើងបងណាបាទបងប្អូនចង់មើលអាចមកមើលបានឡានយើងនៅរាជធានីភ្នំពេញបាទឡាននៅស្អាតឡានអត់កាត់តទេបងប្អូនណាបាទអរគុណច្រើនបងប្អូនចំណាយពេលលើរមិនតម្លៃពីសេបឡាន Subscribe Me Bye Bye Everybody Bye Bye